ចង់ក្អួតមិញចាក់អីបងមិញចាអីគេចាក់បងមិញអូយបើយើងញ៉ាយគ្នាកន្លែងស្ងាត់ស្ងាត់អូនយកកបិតមកតាមហ្នឹងមកជុំបងឯងជុំបងមិញមែនពីដំណងអូយអត់មុតណាឯងអត់អីទីច្រឡំកបិតកាត់ដាច់ប៉ិតអីអូនដឹងអឺរូលីណៃបើគិតពីថ្ងៃដែលយើងស្រឡាញ់គ្នាគិតប្រហែលជារយៈពេលប៉ុន្មានឆ្នាំអីបើគិតជាឆ្នាំ2017 2018 2ឆ្នាំអី2ឆ្នាំហ្នឹងណាតែបើគិតជាម៉ោងវិញគឺ24ម៉ោងអាចឹងមាននយោគ្នាថ្ងៃ20ថ្ងៃ20យកអូនថ្ងៃ31យកឲ្យឆ្លងឆ្នាំចូលថ្ងៃ1 2ឆ្នាំអីប្តីតាមពិតទៅឥឡូវបងសួរអូនមួយបើសិនជាថ្ងៃណាមួយពីរនាក់យើងអាចនិយាយបានថាព្រាត់ប្រះគ្នាចុះអូនមានអារម្មណ៍មិនដែរអូនពិតជាមិនអាចរស់បានទេបើសិនជាគ្មានបងអូនសូមស្បថាបើជានេះអូនមិនបានបងជាគូសូមឲ្យអីសូមឲ្យឡានកិនខ្នល់សូមឲ្យបទធនីអូសម័យហ្នឹងមានធនីស្រូបណាស់ទៀតឥឡូវមានអីចង់សួរបងវិញអត់ថ្ងៃណាមួយបើអូនបាត់បង់សម្រស់ជាងនេះតើបងគិតយ៉ាងម៉េចទៅអូនអាចសម័យថាពេលដែលសួរជាងបងអញ្ចឹងហើយអូនអាចដើរលើផ្ទះចាបត់ឆ្វេងបត់ឆ្វេងមើលទៅមុខមើលទៅមុខឃើញកញ្ចក់ឃើញកញ្ចក់មើលមុខខ្លួនឯងហ៊ួយក្រអាអើនិយាយចូលវ័យស្នេហាយើងវិញតាមពិតទៅបងស្រឡាញ់អូនមិនថាអូនជាអ្វីជាអ្វីមើលជាខ្មោចមែនមិនថាអូនជាមនុស្សណាមិនថាអូនជាមនុស្សប្រភេទណាក៏បងស្រឡាញ់ក៏ដូចជាបងផ្ដល់ការស្រឡាញ់ដល់អូនដែរហ្នឹងហើយឥឡូវបើសិនជាបងព្រមចូលស្ដីដណ្ដឹងអូនណាអូនអត់សុខចិត្តយកថ្លៃទឹកដោះទេហ្វ្រីប្រាប់ថា50,000អត់ទេ50,000នឹងអត់ចូលទៅដឹងបាត់ទេនេះលួយខ្មែរយើងណាថោកម៉េចបងឃើញទេឃើញទេវាបាត់ពីផ្ទះវាប្រាប់ថាធ្វើ homework homework អញ្ចឹងមកអញទេទៅវាលឺសូវ៉ក់វ៉ក់អាយខ្ញុំប៉ាវាអីមើលឃើញវាចរិតវាអញ្ចឹងអញ្ចឹងថ្ងៃមុនអញ្ចឹងអញ្ចឹងប៉ាឯងមើលឃើញឯងដឹងទេខ្ញុំទេទៅឥឡូវកូនធ្វើអីអូនពងធ្វើ homework វាមាត់វាដូចមានស្អីក្នុងហ្នឹងអញ្ចឹងឥឡូវវាបញ្ញាគ្នាឃើញទេអញ្ចឹងខ្ញុំឯងឲ្យចង់មានកូនស្រីឈាមថោកអត់ខ្មិនហ៎ណាយ៉ាងម៉េចកូនឯងអញ្ចឹងកូនឯងជាកង្កែបផាត់អីក៏ឯងចង់មកស៊ីក្បីសួរអាក្បីតាខ្ញុំហំសួរអើច្រឡំកំណាបអីកូនឯងប៉ាពេញចិត្តដាក់ឈ្មោះក្បីឯងត្រូវដឹងថាឯងខ្លួនទៀបកុំឈោងដៃបេះផ្កាវល់ផោមណាហេតុអីក៏ឯងមកញ៉ែកូនស្រីយើងកណ្ដាលវាប៉ាបើប៉ាមិនដឹងខ្ញុំនិយាយមិនមែនគាត់ញ៉ែខ្ញុំទេគឺខ្ញុំញ៉ែគាត់បើសិនជាឯងស្រឡាញ់កូនយើងមែនតើណាឯងត្រូវចូលមកស្ដីតំណកូនយើងហើយមែនឯងបញ្ញាកូនយើងកណ្ដាវាកណ្ដាខ្នល់ទេអើហ៎បើអត់ញ៉ែគេស្បាគេចូលតំណខ្ញុំជឿអើយឯងជាថាឲ្យវាទេតែឯងមួយម៉ែនេះបានគេនឹងមាត់ស្ទឹងនេះមាត់ស្ទឹងអីនៅក្នុងធ្លុកទៅឯងលុកលុកនឹងភាសាអង់គ្លេសទៅនៅឡារីសយើរអូនឯងហានីអូនឯងជេរវាម្ដងមើលម៉ែអ្នកកូនណាម្ដាយហ្នឹងមិនជ័យធ្វើឲ្យកាចមើលយើងបំបែកកូនធ្វើឲ្យកាចមើលម្ដាយស្មៃកូនឯងណាអ្នកមានមុខមានមាត់ណាគេបារាំងអាមេរិកកាំងប្រាក់ខែគេច្រើនណាស់ហើយកូនឯងមកយកអ្នកអញ្ចឹងកូនឯងទេតែកូនឯងឃើញទេអាមួយចង់មានចង់បានកូនឯងបើយកក៏ឈួតដែរកូនឯងឈួតទៅពីកូនឯងចង់គេយកគេណោះបារាំងណោះល្អណាស់ប្រាក់ខែណោះច្រើនណាស់កូនមានវីវ៉ាស្មារតីវោមាន Highlander មាន Highlander Hybrid អាប្រុសណាក្មួយ100ឃើញទេ Highlander Hybrid អាប្រុសកូនឯងជិះតាកាមេរីគេនេះ Highlander ឲ្យកូនឯងនៅវាយកមកកូនឯងកូនតាបានចាប់ពីថ្ងៃនេះឈប់តាក់កូនកូនយើងណាយប់ឡើងមីសេកណាលួចមីសេកស្ងាត់ស្ងាត់ស៊ីសុះស៊ីសុះមានណាកូនធ្វើ homework ហើយអត់មានទេយប់ឡើងកូនធ្វើ homework កូនយើងកាលពីនៅកម្ពុជាមកទូទេស្ដាប់ពពកូនណាតាំងពីបានអាមួយនឹងមកកូនយើងមកធំទៅធំទៅដល់វាឲ្យស៊ីអីហ្នឹងហើយតែមិនឲ្យកូនយកប្តីអីគេកូនចង់ឲ្យកូនឯងយកប្តីប្រាំងមាត់កូនឯងហ្នឹងទម្រង់មាត់កូនឯងហ្នឹងវាសមតែបានប្តីប្រាំងបាប្តីប៉ុណ្្នឹងហើយមាត់ប្តីចុះព្រមយកប្តីប្រាំងទេមកប៉ុណ្ណាកូនឪចង់ឲ្យកូនឯងមាត់ឲ្យដល់គុំបជានឹងវាស្អាតហើយកូនឯងចង់បានអាដែលដេញវីវ៉ាស្មារតីបូណាចង់ Highlander អា18,800ហ្នឹងហើយវាខ្ជូតវាដេប original single ទៅអស់មកម៉ែវាអត់ទេអត់មកតកូនមកកូនទៅហានីយកទៅផ្ទះរូលីងចាំម៉ានឯកូនទៅផ្ទះចាប់ពីថ្ងៃហ្នឹងទិញត្រង់មួយដាក់កូនយើងកុំឲ្យវាចោលខ្ញុំមិនមែនសត្វទេណាថាយកស្រីស្អាតទៅវាក្រំត្រង់ដល់យកមកអាក្រក់ហើយនៅគេប្រាត់ប្រះទៀតអើយ
មានទៅវិញសិនណាមកមានមាត់អីកូនអើយកុំយំណាកុំយំឲ្យឪឃើញណាថ្ងៃហ្នឹងថ្ងៃល្អណាកូនគេចុះពីលើពលានមិញហ្នឹងហ่ะឲ្យចុះភ្លាមការភ្លាមហ្មងឪអើគូទៅដឹងកូនឯងជីជន់ហោះសើពាប់ការឈូកចុះមកជូតម៉េះគេសិតអរេអាស្យងណាកូនណាមកខិតក្អីម៉េះម៉ែវាម៉ែបាក់ឪឯងម៉ែចាស់ព្រោះលើក្អីទៀតមកអាចារ្យម៉ែចាស់តែចឹងតែអ្នកជួយអូលោកជំរាបសួរBonjour. Bonjour. Je viens vous dire oui. Oui. Hey papa. Papa comme tha chim trœ kriet ka chmuoy mi chruk nang nang da tha tiek tong tam chat chmuoy khnyom rueng chang chou ma srei ta dang koun khnyom nang eh. Ba. Ba lo nah radau ka ni khnyom mien ka discount ba ta dang koun khnyom. Au khnyom on sale men. Nang hai. Ma yok ai ai phi angkuoy koun teu. He koun koun srei nang eh. Ba ni koun srei khnyom yop lang proh thai lang vi srei.កូនប្រុសខ្ញុំចូលចិត្តតែមាត់ធំធំហ្នឹងបាទត្រូវហើយអញ្ចឹងកូនខ្ញុំគ្រប់លក្ខណៈណាវាទៅគូប្រេងវាខ្មៅហើយសហើយអត់ទេវាបោះអញ្ចឹងសេរីសួរស្ដីខ្ញុំមកតែលូលូហ៎ដូចបើសាច់ចាម៉ែខ្ញុំមិនតបបានអីហ៎មិនហើយខ្ញុំលូអូឡើងតែលូលូកូនឯងបើមកសាច់អញ្ចឹងកូនអានេះតែអីនឹងប្តីអ្នកក្រមទៅហ្នឹងតែបានប្តីបរទេសទៅវាគង់ខ្លាចជាលូទេកូនពូនេះខ្ញុំសុំណាអាមេរិកទេពូអើខ្ញុំនៅខ្មែរតាចឹងខ្ញុំស្មានអ្នកធ្វើបាឡុងព្រោះថានេះកូនធွာរបស់ខ្ញុំអឺនេះអ្នកតឡងហៅចឹងហ្មងណាបាទបាទនឹងកូនបកកើតណាកូនធွာកូនធွာទេចាំបានមកដូចគ្នាបាទមានរឿងអីដូចព្រោះថាអ្នកគេស្រឡាញ់ខ្ញុំនឹងគឺគេកំព្រាតែនៅស្រុកគេណាបាទបាទតែចឹងទៅខ្ញុំចេះរាប់អានគ្នាទៅរាប់អានកូនធွာឪធွာទៅតែឥឡូវនេះខ្ញុំចង់ទៅដឹងកូនស្រីនេះឥឡូវបាទនេះខ្ញុំសូមជម្រាបថានេះប្រមុខទីមកអឺអ្នកនេះទៅប្រពន្ធខ្ញុំមកទីច្រឡំនិយាយខ្ញុំណាប្រពន្ធខ្ញុំការឃើញរូបថតដំបូងស្អាតណាស់ញ៉ាយគ្នាដល់ពេលមកច្នះយយយដែរចង់និយាយអ្នកទាំងពីរតទៅពេលចាប់ដៃគ្នាបានកូនមកប្រតិកម្មអីអាបាទពេលថ្ងៃខ្ញុំសំតនីហ្នឹងអស់ស្រាមកកានមិនបានកូនហ្នឹងហើយកូនហ្នឹងកើតនឹងសួនសัตว์ទេកើតនឹងចិត្តត្រង់ខ្លាអើអើអើឯងខ្ជូតដេប original ស៊ីនណាមែនឥឡូវចង់និយាយថាយើងចាស់ចាស់យើងនិយាយដឹងចិត្តគ្នាអស់ហើយណាអញ្ចឹងឲ្យនេះខ្ញុំមិនចេះភាសាគេទេឯងចេះភាសាច្រើនណាឯងរៀនអស់សាលាឡើងឆេះសាលាអស់3ហើយបងសួរមកជើបងសួរចង់បានកូរ៉េកូនកូរ៉េមកដើរណាខ្ញុំភាសាយើងទេនិយាយពេញចិត្តទេអត់អើឈិននេះគេស្គាល់អូទេឯងអង្គុយមកវាកូនភាសាកូនគោរពពេកកូនភាសាទេអើតែឆៃប្រាំងហ្មងប្រាំងឲ្យម៉ែឲ្យសម្ភាសជាមួយនឹងកូនភាសាគេឲ្យកូនបានម៉ូតណែលើណេណោះចាក់មុខនេះឲ្យវាស្រួយអញ្ចឹងណេណោះណាឡាឡងអាយនេះឡាប៊ូសម៉ៅនឹងឲ្យវាស្អាតជូតស្មាងឡាប៊ូសម៉ៅលើណេណោះណេណោះណេណោះនឹងយល់ទេអាចារ្យណែយល់អត់ណេណេច្រមុះយល់អូណេយល់ណោះក៏ច្រមុះដែរនឹងអង់គ្លេសថៃចាក់មុខហើយសួរមើលហើយកាដេម៉ាដឺចង់បានកោភាសាអញ្ចឹងខ្ជូតដេបអូរីជីណលស៊ីនណាសាសគេអញ្ចឹងបានកាដេម៉ាដឺពេញចិត្តហ្មងហើយអួតកូនយើងផងអួតពីកូនយើងផងកូនកាដេម៉ាដឺនេះដូចបើមកសាច់អញ្ចឹងហើយឡើងទៅលូលូបឹបទុកអានយូរញ៉ាំក៏អស់ហ៎ឃើញទេអូរីជីណលស៊ីនកលយល់ទេអាចារ្យណាយល់ទេយល់គាត់និយាយអត់ចាំជឿគេអត់ចាំអត់ចាំលេនេះអើចង់ឈួតដល់តែខ្ញុំវិញអត់ទល់មកម៉ែនិយាយអីដល់ស៊ីងកលក្រមុំចាស់វិញមែដាក់ចិត្តមកទីឯងណាក្រមុំចាស់ហ្មងអេឡេត្រេត្រេឡេដកមែមនៅក្រមុំនោះស្រាប់បានណាស្រាប់លោកយ៉ាងគេនិយាយបានអត់ស្រាប់បាននៅក្រមុំចង់វិញមែណូអេឡេត្រេឡេដនៅធូលេតនៅស៊ីងកលNous avons aussi des questions de vous d'être conseillé. La maison de ma maman est d'être couille. Et passer tout ça. Je me suis de conseillé. La maison est de plancer, mais de conseillé. Mais quand je suis là, je suis là. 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 Je suis là.កូនខ្ញុំក៏ចេះអង់គ្លេសបារាំងដែរចង់និយាយប្រាប់អ្នកចេះអ្នកអាកូនខ្ញុំចេះខ្មែរដែរអញ្ចឹងហ្នឹងហើយនិយាយខ្មែរបានតែឲ្យពួកឯងប្រាំងនៅប្រទេសយើងបានហើយឥឡូវខ្ញុំគិតថាបើសិនជាពីរអ្នកនឹងត្រូវគ្នាគឺខ្ញុំយកកូនខ្ញុំទៅធ្វើផ្លាក់លេខដូរព្រីមសិនអូយមកស្អាតកាអើអើ
យកទៅកូនអើឯងកៅឆាយមកគាំងហ្នឹងទៅអាឡូវឲ្យសាពីរអ្នកហ្នឹងគាត់និយាយនេះទៀតថាសាកសងនេះទៀតឲ្យសួរចិត្តគ្នាហេឲ្យសួរចិត្តគ្នាបន្តិចមកទៅកូនឯងកុំអាចកុំអាចបើមានតែសូមប្រាប់ឲ្យហើយកូនខ្ញុំវារៀងស្អុយមាត់បន្តិចតែប៉ុណ្ណឹងឯងទ្រាំបានទ្រាំបានបាច់យកទេខ្ញុំចង់ប្រាប់ចេះបើបានកូនខ្ញុំអាយ៉ាហ្នឹងចេះទុកចេះដាក់ណាគ្នានឹងឡានអត់ហ៊ានទិញជីទេព្រលឹមឡើងប្រមូលរត់ហើយរត់យ៉ាងតិចក៏30ទៅគីឡូ40គីឡូដែរហើយអញ្ចឹងមិននាំឲ្យឯងទៅរត់ដែរទៅឲ្យស្រក់គីឡូទៀតអត់ហ៊ានទេបើបានកូនស្រីរៀបការមួយកូនខ្ញុំហ្នឹងហូធូរធារអើឥឡូវមិនយកថ្លៃទៅដោះគេអើអត់យកថ្លៃដោះទេហ្នឹងឯងយកជាប្រេងវិញដីអាកាំងហើយឡងណាខ្ញុំចង់បានកោភាសាខ្ជូតអញ្ចឹងដើម្បីដល់ពេលចាយចៅវាស្រួលអត់ទេអ្នកម៉ែខ្ញុំស្លាញ់តែបោះវាបងម្នាក់គាត់កូនកុំចង់បានចេះអោបានមានមានគួរខ្ញុំមានសង្ស័យមានមាត់ណាកូនខ្ញុំមិនស្លាញ់បងឯងទេអើអូចឹងហ៎ឥឡូវឲ្យកូនកុំខ្ញុំធួរអត់ទេដំបូងចឹងហើយកូនកុំវាមិនយល់ចិត្តគ្នាទេឲ្យវារស់នៅជាមួយគ្នាបានមួយខែវាតេះគ្នាទៅវិញទៅមកតេះទៅតេះមកយូរស្រឡាញ់គ្នាហើយអត់ទេព្រោះអាយ៉ាខ្ញុំទៅធូនទ្រូងហើយដោយសារឃើញសង្ស័យគេមកអូមកទៅអីកូនយើងពួររៀបចំឲ្យល្អមកទៅអីណាបាក់ស្វាចូលឯងប្រើឆ្កែចេញអេហ៎រួមស្រឡាញ់គ្នាទៅហ្នឹងហើយស្រឡាញ់គ្នាទៅខ្ញុំខ្ញុំថាពីរនាក់ហ្នឹងសំរេរជាងខ្ញុំខំស្រឡាញ់រូលីនយូហើយណាទៅកូនឯងម៉ែឯងបំបែកខ្ញុំអញ្ចឹងកូនឯងកូនកូនឯងអត់មានស្ដាប់ដំបូងមានម្ដាយអីទាល់តែសោះកូនឯងកូនឯងទៅយកអ្នកក្រអញ្ចឹងកូនឯងគ្រាន់តែវាវាស្មារវោមួយអត់ផងហើយកូនឯងទៅរើស Highlander Hybrid អាព្រោះរយរយណាកូនម៉ែពេលឪទៅយកម្អែងក៏គាត់អត់មានស្ដាប់ដំបូងមានឪម៉ែគាត់ដែរម៉ែឯងយកម្អែងបញ្យល់ឯងនឹងចង់បានន័យថាចេះតែសម័យកុងតេ English School គេត្រូវតែអញ្ចឹងកូនឥឡូវឯងកុំខ្វាត់វាអីព្រោះជំនាន់យើងក៏យើងរត់តាមគ្នាដែរអញ្ចឹងហែបានអញ្ចឹងឥឡូវចាំសម្រាប់មកអញ្ចឹងឥឡូវបើថានេះយើងការឲ្យវាទៅណាឯងណាបងទៅឆាប់ឆាប់មកអីទេវាការវាមិនបាច់ចងដៃចងអីទេអស់តែព្រេងអស់តែថ្លៃព្រេងណាតើអត់អីទេកូនណាឥឡូវបងអីព្រមមិនមែនទេឥឡូវមកដៃព្រមហើយម៉ាមីរើសហ្នឹងណាព្រមហើយម៉ាត់ដឺឥឡូវបងកូនស្រឡាញ់គ្នាហើយខ្ញុំសុំទោសផងណាខាងជនជាតិបាទនេះរីហើយទៅសុំទោសអឹមសូរី I don't know thank you so much ខ្ញុំជូនពរឲ្យអ្នកទាំងពីរឆាប់បានសំណេញគ្នាបាទអរគុណច្រើនជូនពរបាយបាយខំសំនីដាអរគុណច្រើនសុំជម្រាបលាសុំចប់សុំជម្រាបលា